នុមោទនីសំឡេងអំរីដប់ប្រព្រះគុណាធម្មភាពយមញាតជាពុទ្ធបរិស័ទទាំងឡាយមេត្តាខន្តីអភ័យទោស
ការអានសត្រានៅវេលានេះមិនដូចញោមធ្លាប់បានអានកាលពីបុរាណទេមិនបានអញ្ចឹងសត្រាសម័យអត់ចាដោយដៃទេចាដោយកុំព្យូទ័រអានោះគេចុចទាំងដៃទេប៉ុន្តែអក្សរាវិរុទ្ធវាអត់ដូចយើងអត់ដូចយើងអានសត្រាមែនមែនណាញោមណាដូចស្បូវភ្លៀងគេទៅសេមិនមែនភ្លៀងគេដាក់ខ្លាំងអានស្បូវខ្លាំងទៅញោមធ្លាប់អានសត្រាវាមិនដែលគេស្បូវភ្លៀងឯងស្បូវខ្លាំងហ្មងអានោះដោយសារយើងអានតាមអក្សរអញ្ចឹងទេបើមានការខុសឆ្គងឆ្គងត្រង់ណាសូមមេត្តាអភ័យទោសដោយសារនេះជាការអានហើយពេលខ្លះយើងព្រៀងទុកដែរតែมันបានគ្រប់ជ្រុងជ្រោយបើសូមអរគុណទុកជាមុនសម្រាប់ការសន្តោសប្រោះប្រាននិងអធិស្ឋានអំពីញោមញាតិពុទ្ធបរិស័ទហើយអាត្មាសូមសង្ខេបរឿងនេះជាបឋមសិនត្បិតថាកាលដែលសិល្បករគាត់បានសម្ដែងមិញនេះវាចូលក្នុងឈុតឆាកនឹងទៅហើយអំពីវគ្គដែលតាជជក់ត្រូវជួបនឹងចេតបុត្រនឹងអាចជុតតរិស័យអំពីការសួររកផ្លូវទៅកាន់អាស្រមបុត្ររបស់មហាវេស្សន្តរជាដករបស់មហាវេស្សន្តរដែលជាតបោះឥស័យនោះមានសេចក្តីយ៉ាងណាសូមសំដាប់ជាមួយនឹងការអាននៅពាក្យពេចន៍ទាំងស្រុងដែលមាននៅក្នុងសត្រាដោយតទៅបើសូមប្រគេនពរនិងចម្រើនពរនមោតស្សវិគ្គវតអរហតសម្មាសម្ពុទ្ធស្សនមោតស្សវិគ្គវតអរហតសម្មាសម្ពុទ្ធស្សនមោតស្សវិគ្គវតអរហតសម្មាសម្ពុទ្ធស្សឯវងចេតបុតតោព្រាហ្មណង្គោចិត្ត្វាចេតបុតតោរីឯចេតបុតដ៏ជាត្រកូលព្រានព្រៃសុទ្ធត្វាលុះបានស្ដាប់សម្ដីតាជុរជក់ពលកហកមុសាវាទថាជារាជទូតព្រះបាទស្រីសញ្ជ័យប្រោសមកអរិទ្ធនីព្រះបាទស្រីវិសន្ធរបវរពោធិសត្វទៅគ្រប់គ្រងរាជសម្បត្តិនីចេតដនគរដូច្នោះហើយព្រាហ្មណង្គោចិត្ត្វាទើបឲ្យជូរជុព្រឹទ្ធាចារ្យបរិភោគអាហារផងដល់បរិបូរគុំយូរឡើយទាត់ថ្វាទើបឲ្យនៅទឹកខ្មុំនៅបាយនិងសាច់ត្រីឆ្អើរដ៏មានរសជាតិពិសាប្រយោជន៍ឲ្យជាស្បៀងអាហារតាជូរជុនឹងឆៃលៀងជីវិតទៅឯមុខដោយនៅផ្លូវព្រះប្រៃព្រះហេមពៀនតេកេណាំងទាត់ថ្វាគេបិទថ្វាទើបលើកហត្ថាឯស្ដាំចង្អុលប្រាប់ផ្លូវទៅដល់ជើងគិរីដ៏ជាទីឋានស្ងាត់ច្ងំសឹងតែប្រឹក្សាទើបសូត្រជាបទប្រគាថាដូច្នេះថាហើយតាព្រាមព្រឹទ្ធាចារ្យអេសៈមុះអេសោបបតោរីភ្នំឯណោះសេឡោមុះសេលមយុតាជីឲ្យសឹងតែថ្មដាដេដាស់ពីនៅថ្មបាយក្រៀមសង្ធុំធុំជាដុំខៀវសល្អប្រុសឆ្លោះយល់ឆ្ងាយស្វាយក្រហមលឿងខៀវទាំង5ពណ៌ល្អប្លែកប្លែកងឹតអាប់មេឃបែកជាផ្សែងភ្នំនោះឯងលោកសន្តមត់ឲ្យឈ្មោះថាគន្ធមាសបរពតដ៏មានគន្ធពិដោប្រសើរសង្ឈើក្រអូបល្វែងល្វើយខ្ចរខ្ចាយសពផ្សាយនៅព្រៃប្រទេសវេសន្តរោរាជារីព្រះបាទស្រីវេសន្តរបវរពោធិសត្វនៅរដ្ឋរាជមេត្រីព្រាជបុត្រាបុត្រីក៏សង្ឃជាឧត្តមបរមសុខទាំង4ព្រះអង្គចេញមកទ្រង់ព្រាត់ជាតបុត្រនៅក្នុងពនាល័យអើតាជាយ
ចូលប្រស្ដែងប្រែមុខទៅត្រង់ផ្លូវដែលយើងចង្អុលប្រាប់ក៏នឹងបានប្រសពនឹងអាចចិត្តរស្មីអ្នកតែងកាន់ទំពក់បេះផលាផលតម្កល់ដាក់ក្នុងកញ្ច្រែងសង្រែកហើយអ្នករែកលើប្រអងសាចុងជាដារុំប្រកេះនាមភេទជាអីសីដណ្ដប់ស្បែកខ្លាទាំងក្រចកសម្បល់ច្រាលវល់វងអ្នកត្រង់សម្ពុតសម្បកឈើតាំងព្រះពស់សស្អាតក្រវ៉ាត់ស្បើកភ្លៀងក្រាលក្រងស្លឹកឈើរងជាទីបន្ទុំអ្នកប្រណមអ្នកមាសកាកងអាគីតាមប្រពៃណីអំពីបុរាណអ្នកគង់នៅនាឋានឯណោះព្រាមមេហៃតាជូរជក់ព្រាមប្រតិចារអេតេទុមេរីផ្លែឈើផងទាំងឡាយសងខាងផ្លូវប្រកបនីទៅនៅផលាផលដោយពណ៌ទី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 ខ្លះជ័យខ្លះទុំស្រគៀលពុំដឹងបាននឹងកណនីអកតាសងដវែងរាវលរលាវខ្ពស់ខ្ពស់នីលាស្លឹកដ៏ខៀវស្រស់ដូចអញ្ជន់បរពតពុំដឹងកំណត់ប្រាប់តាជីប្រតិជានៅអស់ប្រក្សាសងដ៏មានមេឃសាខាត្រសុំត្រសាយជាដើមគឺត្របែកត្រសេកស្ពឺស្ពងចុងពំរាវស្លឹកខៀវដូចអ្នករចនាខតិរាកពីឆាំឆាគួយកទុំពសងដដោះស្រង់ស្រាងសងខាងផ្លូវនឹងទៅគន់តមេតគិរីតាជាហើយនឹងពរនីអែបការក្តាំងងារចំបាចំបីមាលដីមហាហង្សត្រយ៉ងយុទ្ធការច្បាននួនស្រីពំដឹងបើនឹងស្រដីរៀបរាប់ឲ្យគ្រប់ងួយឈ្ងប់សពទិសាកេសររុរួយដោយដីអែសัญลักษณ์ផ្លាស់ខ្ចីចាស់ទើបនិងលោសัญลักษณ์ត្រូវខ្ចលបក់ត្រួយរញ្ជួយទៅមករកគ្នាអេវាំងមាននវីឧបមាបីដូចមនុស្សមានលោកដែលពំដែលផឹកស្រាសកੰងបៃតាទើបតែនឹងបានប្រទះផឹកតែម្ដងក៏ក្រើកសរសៃរុំជួលជ្រួលច្រាជ្រៀវច្រាញឲ្យជាស្រៀវស្រាញអង្រុងអស់សិរសីវងវែងស្មារតីខំទប់ទល់រីប្រឹក្សាផងឧបមាដូចមាននុបនោះឯងព្រាមមេមនាលព្រាមម៉ោយឲ្យព្រៃខែតខែមហែមព្រះមពៀនសង្ដមានសំណាក់នៃបក្សាបក្សីតែងនឹងអាស្រ័យនៅសពវេលាហើនីវេហាយាយំចោះទុំមកដោយលង្វែកអ្នកមេឃសាខាខ្ញៀវខ្ញាដោយភាសាសពល្វែងល្វើយសង្តែនជាសំឡេងពីរោះរីបាក់សាបស័យផងទាំងឡាយគឺប៉ោលតោកងោកតវៅស្វិតចៅចាក់ត្រពាកចង្គៀលខ្ចងត្រយងត្រយងថ្លុំស្ទៀងពវាំងអាអោលលោកសារិកាឈ្មៀងរកអាសំលេងកង់គួចក្រលួចបីដូចនៅដូរតន្ត្រីត្រែសាំងរកៀងស្គរភេរីពិនពៀតរងុំសំគ្នាទាំងសងខាងមេគានោះតាជីឲ្យមុខគួឲ្យស្រណោះពុនប្រមាណព្រាមមេហៃតាចាយរីឯព្រៃព្រះហេមពៀនដ៏ប្រកបនេះទៅនៅព្រៃធំព្រៃដង្គមរបស់ចន្លោះគុំពោតញៀតញោកសោកមកសង្ច្រើនក្រៃអណែករីអស់ព្រៃព្រឹក្សានោះមានពណ៌ទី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 ពំដឹងបើនឹងប្រាប់ពំដឹងបើនឹងប្រាប់តាជីហើយយើងនឹងរៀបរាប់ឲ្យអស់សេចក្តីអំពីរីស្វាយព្រៃស្វាយស្រុកសង់ដ៏ប្រកាសទាំងប្រសាំងនៅខ្វាត់ផ្លែដោយយំយោលរំដួលពុត្រាវិភេតកាសមោត្រៀលស្វាកន្ទួតព្រៃកន្ទួតស្រុកផ្លែដោយកិច្ចៈកិកោទុំពោភ្និលភ្នៅបង្គាបង្កើម៉ាក់ប៉ែនគូលេនសេមន់ចាន់ម៉ាក់បាតលៀងសាទូរិនមានប្រដាម៉ាក់ប្រេងម៉ាក់ប្រាំង
ម៉ាក់ដោកអីឡោខ្ចឹងខ្ជោះដងព្រះស្រឡៅទៅត្រូវត្រៀកត្រាចដុកផ្ដីអង្កាញ់អង្កលកណ្ដាលកណ្ដក់ចំបក់រាំងភ្នំស្រកុំពងរើញាវព្រីងព្រុសចន្លោះស្រកោះលំពោះក្រវ៉ាន់ច័ន្ទក្រឹស្នាភេកាភេកាកកែចេកទេត្រយ៉ងសឹងដដរហងដោយមីគីជាតោតំបរកាមកុតលមុតសេដាពុត្រាធមាទំងដងអង្គលអំពិលត្រមងគ្រញូងក្រឡាញ់ឯកានុមិញដូចគេជួជាគួទាំងតងមធុមតុកាភ្លូផ្លងទន្លាប់ខ្លះក្តឹបខ្លះទុំផ្អែមលឹះទឹកក្មុំរងូស្គរបរិភោគសង្ដមានរស់មានដើមពំទាបពំខ្ពស់លមមទៅឈូងបែបប្រលេះឆៃតាមសបាយទេវន្តិមុខគួស្រណោះនឹងប្រឹក្សាសង្តែផ្លែផ្កាច្រាស់ច្រាលខ្លះស្រគៀលខ្លះទុំដមៀននៅខាងព្រះអាស្រមបរមសាលានុព្រាមេហៃតាចាយកាតលីយោរីចែកអំពើត្រូវដំឡងដងស្លាដននៅសងខាងមីរគាទៅឯមុខនោះមានទាំងចែកភ្លុកចែកព្រៃចែកស្នែងសង្ដដឯងឯងទៀបទៀបដោយមាគាចែកជ្វាចែករីចស័យផ្លែវែងរតងស្ទងអូសដោយដីជារយជាពាន់ចែកពងមាន់ចែកអំបងខ្លះលិចត្រយងស្រគៀលទុំផ្អែមដូចទឹកគុំដ៏មាននៅខាងព្រះអាស្រមនងព្រាមេហៃតាចាហើយនឹងពរនីឲ្យព្រៃប្រឹក្សាច្រើនផ្សេងផ្សេងគ្នាហើយតាប្រតិជាហើយយើងនឹងពិពណ៌នាឯបក្សាបស័យផងទាំងឡាយក៏សង្ហាប្រញាយទៅមកខ្លះហើទៀបទៀបមកនាផែនដីឆាបឆៃចំណីអាហារផោសផោសភៀផងយំកងរំពងនៅខាងអាស្រមសំលេងរងំថ្វាយប្រពរពំដែលដាច់ខាតខានថាបោពិតប្របាទសូមចម្រើនសុខសួស្តីកំបីមានទុកសពទិវារាត្រីឲ្យប្រកបនៅមហេសីបត្រាបត្រីជលីគ្រឹស្ណាសូមមានប្រជញ្ញវសាយឺនយូរសុខសួស្តីដោយដេចះបារមីចតុព្រហ្មវីរធរនៃព្រះអង្គទ្រង់ព្រះរាជសម្ភារនិយមចេតបតហើយចៅចេតបតដូចជាត្រកូលព្រៀនព្រៃដូចជាក្មួយសំឡាញ់អ្នកពិភរសាទ្វាផ្លូវទៅឯអាស្រមមកបតអ្នកប្រាប់ឲ្យមានដឹងប្រកបនៅរបស់ចន្លោះព្រៃអើគប់ចិត្តមានណាស់ហើយក្មួយសំឡាញ់មីឲ្យមាននឹងរកអ្វីតបស្នងសងគុណនោះពុំមានឡើយមានតែចំណៃដែលនាងអមត្តាបណាដូចជាភរិយាសម្លាញ់មាននាងរៀបបណ្ដាប់ឲ្យមកទើបជួរជក់ភើយកថងយាមមកបងអួតចេតបុត្រព្រៀនព្រៃតាំងសត្វាចេតបុត្រតាសិនុចេតបុត្រព្រៀនព្រៃស្ដាប់ពាក្យព្រាមហើយឆ្លើយដូច្នេះថាអផ្លាស់ដូរហើយព្រាមឲ្យសដៅខៅតាតានឹងឲ្យយើងជាផលជាភោក្តាក៏យើងពុំវត្តនាឡើយចូលយកទៅជាស្បៀងលឿងជីវិតទៅមុខតាជួរជួឲ្យរីផ្លូវនោះត្រង់ពុំវាកពុំវងវែងទៅមុខទៀតជាផ្លូវចង្អៀតចោះដើរអ្នកមួយជើងអ្នកមួយដើរចូលតាកំថប់តានឹងបានប្រសពនឹងព្រះអច្ចុតរស័យបង្កាក់តន់តោថ្មិញអ្នកសស្ញាចដូចជាចានហើយមានរោមចង្ការអេសេរសាពេញនីទៅនៅល្អងទូលីដូចគេប្រឡាក់អ្នកពាក់ស្បែកខ្លាចនិច្ចកាលពុំដែលបាច់ខានអ្នកសោយ
សៃយ៉ាលើពោសធាតាងពុព្រមអ្នកបង្គំហោមពិធីតាមប្រពៃណីអិសៃអំពីបុរាណអ្នកគង់នៅនាឋាននោះឯងអងតមត្ថังប្រកាសេនតោសថាហរិអាធយណាពុំទាន់ប្រកាសបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់នោះព្រះបានត្រាស់ឲ្យព្រះអង្គសូត្រជាបត់គាថាដូច្នេះថាហិកវេមនាលសង20ខ្លាចក្នុងវត្តដ៏សង្សាទាំងឡាយហើយព្រះមគ្គពន្ធុរីប្រតិជាដូចជាផៅពងអ្នកហិនហើយប្រយោចង់លោបលុនបត្យកណងកត្វាតាចាស់ជរាដើរប្រតិសិន3ជុំចិត្តបត់ឲ្យឧតកចិត្តតពុំលងឡើយតាជីមានចិត្តរីករាយស្រដីលាថាក្មួយសម្លាញ់មីហើយចូលអ្នកនៅឲ្យសបាយកំបីមានទុកសោករុកភ័យជ្រាបជាធិមាននឹងលាអ្នកទៅហើយពំលងឡើយតាជីក៏យកសំពត់មកក្រវ៉ាត់ពត់ចង្កេះផងយកថងមកដាក់លើស្មាហថាប្រវាចាប់ឈើច្រត់មកទប់ប្រានដើរចេញអំពីឋាននោះទៅងក់ងក់តាជីខំទប់ទៅចំពុកដួលខ្ពស់ថងយកនោះដូចគេក៏វត់ផ្លាត់ធ្លាក់អំពីស្មាលន់មាត់ទៅថុចចាក់ពះទប់ឲ្យបានគិតស្មានថាឆ្កែវាដេញដូចអំពីមុនមិញខំស្រែកគំរោះគំរើយបង្អើលថាឆ្កែបែរមុខទៅមើលលុបកំឡុងឃើញទើបតាចាស់ទំពេកនៅតែជាយក្រែងកណ្ដាលរលីងមកយកឈើច្រត់ទុកដើរទៅមារគីអសមោពោទៅសំដៅអាស្រមនៃអាចចិត្តមហាឫសីអហោសេមាននៅយត្ថបតិសេនីឋានបតិឯណាបកាមិតាជីក៏ដើរសំដៅទៅតាំងបតិសង្កាន់ប្រទេសលំនៅនោះឯងអងចូលៈវណ្ណនីនិតតាបបិតបការណាប្រគុណម្ចាស់ញោមញាតជាពុទ្ធបរិស័ទទាំងឡាយហើយអាត្មាភាពសំដែងថ្លែងព្រះធម្មវិសេសទេសនាមហារាជជាដកកាន់ចូលពុនដប្រដាប្រដានីទៅនៅគាថា35គាថាជាគ្រឿងប្រដាប់សតិបញ្ញាស្មារតីនៃញោមញាតជាពុទ្ធបរិស័ទឧបាសកឧបាសិកាក៏ចប់បរិបោសំគួរនៅវេលានេះឯងអង្គ